សួស្តីអ្នកនរគ្នាអ្នកនរគ្នាដែលមានកម្រងថាចង់ដើរលេងជាមួយខ្ញុំអត់របៀប Mystery Tour Mystery Tour ធម្មតាជា Tour អាកំបាំងអញ្ចឹងអ្នកនរគ្នាតែខ្ញុំដឹងបោះតង់ជាមួយខ្ញុំអីពីខួងថ្ងៃស្អែកណាដំណើរកំសាន្តក្នុងព្រៃជាមួយខ្ញុំឬកន្លងភ្នំជាមួយខ្ញុំហើយថ្ងៃឡើងភ្នំទៅណាកដាខ្នល់ហ្នឹងហើយនេះគឺជាដំណើរកំសាន្តអាកំបាំងដំបងដែលមាននៅប្រទេសកម្ពុជាហើយនាំមកជូនដោយក្រុមហ៊ុន Reef Planet ហើយដំណើរកំសាន្តនេះអ្នកទាំងអស់គ្នាពិតជាត្រូវចិត្តម៉េចមកជាមួយនឹងអ្នកដែលចូលចិត្តមើលទេសភាពបែបធម្មជាតិហើយអ្វីដែលជាពិសេសនោះគឺយើងជិះកាត់ចំការអំពៅដែលវែងហើយធំអន់ចង់ណាអំបាអូប៉ុន្តែនៅមានមួយទៀតនេះគឺជាព័ត៌មានលម្អិតអ្នកទាំងអស់គ្នាហើយសំបុត្រគឺមានតម្លៃ45ដុល្លារតែសម្រាប់5អ្នកដំបូងអ្នកទាំងអស់គ្នាគឺមានតម្លៃត្រឹមតែ40ដុល្លារតែសម្រាប់ពលមានបន្ថែមសូមតាក់ទងទៅ caption ខាងលើរួមលាន់ទិញសំបុត្រឡើងអ្នកទាំងអស់គ្នាប្រយ័ត្នអស់សំបុត្រណាហើយទៅមួយខ្ញុំមកខ្ញុំម្ចាស់កម្មវិធីអូជួបគ្នាថ្ងៃហ្នឹងបាយ